យកប្រធមខ្ញុំប្រកាសរណាសូមនមស្ការចំពោះព្រះតនត្រ័យដោយសេចក្តីជ្រះថ្លានិងគោរពសូមក្រាបថ្វាយបង្គំព្រះប្រធានពុទ្ធិកៈសមាគមប្រសងខ្មែរសារដ្ឋអាមេរិករួមជាមួយនឹងព្រះមហាថេរនិងព្រះអនុថេរដោយសេចក្តីគោរពនៅថ្ងៃនេះវត្តខេមរៈរង្សីមានកិត្តិយសដល់ឧត្តមឧត្តមបានការនិមន្តមកទស្សនកិច្ចរបស់ពុទ្ធិកៈសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកបាននិមន្តមកជាច្រើនអង្គជាកិត្តិយសសម្រាប់វត្តខេមរៈរង្សីនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានរងទន្ទឹងរងចាំប្រសងប្រមាណថ្ងៃមកហើយណាបានលើដំណឹងថាប្រសងមកច្រើនអង្គជាងក៏ត្រេកអរសប្បាយរីករាយហើយសម្រាប់ការធ្វើចង្ហាន់ប្រគេនឆាន់ផងដែរដូច្នេះមិននឹងកម្មវិធីដែលនឹងចាប់ផ្ដើមដូចទឹកយ៉ាងសុផាតបានប្រកាសរួចហើយគឺកម្មវិធីថ្ងៃនេះគឺអត់មានអីវែងឆ្ងាយទេគ្រាន់តែថាមិនឆាន់ចង្ហាន់មួយពេលនៅវត្តខេមរៈរង្សីហើយជាពិសេសក៏ចង់បានការសំណេះសំណាលពីបដិជ្ជគុណអតិមនីមឹងសាំងបច្ចោអតិកាវត្តមនីសុតានៅរដ្ឋមនីសុតាហើយក៏ជាប្រធាននៃពុទ្ធិកៈសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកផងដែរហើយនឹងបន្តពីនោះក៏នឹងមានកិច្ចវេជ្ជខណ្ឌតប្រសងជាបន្តបន្ទាប់ហើយប្រសងនៅដូចជាពីអង្គទៀតបន្តនិមន្តមកដល់គឺព្រះអង្គសែនសិទ្ធានៅវត្តខេមរៈរាមវត្តមើវិនហើយនឹងព្រះអង្គកាយសុធាបន្តិចទៀតនឹងមិនមកដល់ជាខាងក្រោយដូច្នេះមិននឹងកិច្ចនេះខ្ញុំបករណាអាត្មាភាពក៏សូមឧទ្ទិសនាមឈ្មោះប្រសងដែលនិមន្តមកនៅក្នុងវត្តខេមរៈរង្សីដែលមានប្រវត្តិមាននៅទីនេះគឺទី1ព្រះតេជគុណមឹងសាងប្រធានពុទ្ធិកៈនៃសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនិមន្តមកពីវត្តមនីសុតារាមរដ្ឋមនីសុតាកណាសូមថ្វាយបង្គំស្វាគមន៍ផងកណាហើយញាតិញោមបានដឹងហើយវត្តមនីសុតាគឺនិយាយទៅគឺមានដីធំមកណាដីធំហើយនឹងមានសមិទ្ធផលមានប្រវិហារជាដើមឥឡូវនេះកំពុងតែធ្វើស្ថាបនាសក្យមុនីចិត្តដីដូចសក្យមុនីចិត្តដីនៅស្រុកខ្មែរជាងដែរមិនតាន់បានរួចរាល់ហើយមានសមិទ្ធផលជាច្រើនទៀតញាតិញោមខ្លះក៏បានជាងទៅញាតិញោមខ្លះក៏បានមិនតាន់ជាងទៅណាតែនិយាយសួរថាបិណ្ឌឆ្លងចិត្តដីនៅឆ្នាំណាអញ្ចឹងដើម្បីញាតិញោមទៅចូលរួមផងដែរដូច្នេះគឺលើល្បីល្បាញនៅសហរដ្ឋអាមេរិកនេះគឺវត្តមនីសុតារាមទី2គឺបរិជ្ជគុណបាសុផលបរិជ្ជគុណបាសុផលគង់នៅវត្តរតនៈរង្សីរីវៀនៅ Massachusetts កណារិគុណដែលគង់ដើមទីជាងគេណាហើយខ្ញុំកណាក៏សូមអរគុណលោកគុណដែរ5 6ឆ្នាំមុនខ្ញុំកណាតែងទៅពឹងនៃគុណធ្វើ calendar ណាក៏ប្រកដេតិនហ្នឹងគឺថាខ្ញុំកណាតែងទៅពឹងនៃគុណធ្វើ calendar ពេលជា5 6ឆ្នាំមុនណាហើយគឺថាពឹងពេលយកបានពេលយកពឹងពេលថ្ងៃបានពេលថ្ងៃកណាសូមត្រេកអរហើយនឹងសន្តានចិត្តជួយកណានឹងប្រហែល5 6ឆ្នាំមុនកណាណានឹងហើយបន្តទៀតគឺបរិជ្ជគុណបណ្ឌិតយ៉ងសេងយៀតណានៅវត្តរតនៈរង្សីរីវៀផងដែររដ្ឋ Massachusetts គឺព្រះអង្គបណ្ឌិតហើយនឹងបន្តទៀតគឺព្រះអង្គពុទ្ធពឿនកងនៅវត្តពុទ្ធិការាមនៅរដ្ឋ Maryland កណារគុណកណ្ដាលហ្នឹងគឺ Maryland វត្តធំណាហ្នឹងហើយមានប្រវត្តិដែរ
ហើយបន្តទៀតគឺបដិជគុណកាយសុភានៅវត្តអាសាកោបុរីនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាយើងនេះមិនតិចទៀតមិនមកដល់បន្តទៀតគឺបដិគុណសែនវាសនានៅវត្តមនីសតារាមដែររដ្ឋមនីសតាណាបន្តទៀតគឺបដិជគុណសែនសុធីកណាសែនច័ន្ទសែនច័ន្ទធីកណាសែនច័ន្ទធីនៅវត្តខ្មែរអារីសូណានៅរដ្ឋអារីសូណាផងដែរកណាសូមថ្វាយគុំកណាបន្តទៀតគឺបដិជគុណជាសរុននៅវត្តខ្មែរវីឡូនៅឡុងបិចនឹងបូនបេខែណាបូនខ្ញុំកណាបេខែនឹងបូនបេខែដោយសារមកអាមេរិកមកអាមេរិកក្រោយខ្ញុំកណាបេខែនឹងណាតែខ្ញុំកណាមានស៊ីធីសែនដែរតែគុណតាំងមានណាហ្នឹងតែអាយុច្រើនជាងខ្ញុំកណាណាហ្នឹងណាអាយ៉ាបន្តទៀតគុណសរិទ្ធកណានិគុណសរិទ្ធនៅអរគុណសរិទ្ធកាមេរ៉ាម៉ងណាកាមេរ៉ាម៉ងនិគុណសរិទ្ធនៅវត្តអារាមមានជ័យកណានៅរដ្ឋខេនតាគីកណាហើយបន្តទៀតគុណសេមសេថានៅវត្តខេមរារាមវត្តមើលវិញយើងនេះឥឡូវនេះមិនតន់មិនមកដល់ទេហ្នឹងហើយមកក្រោយអស់ចង្ហាន់នេះក៏មិនដឹងទេមកហ្នឹងហើយអញ្ចឹងហើយរួមនឹងប្រសង់វត្តយើង3អង្គណាបងប្រឹងតែយកនឹងដើមបានគ្រៀនខាប់ថ្មីថ្មីដែរពីអាទិត្យហ្នឹងហ្មត់តែញុំរហូតណាហ្នឹងហើយព្រះអង្គសុបិនឯងព្រះអង្គយកដើមបានគ្រៀនខាប់ថ្មីថ្មីហ្នឹងដែរហើយបន្តទៀតគឺព្រះអង្គប្រជាគឿនព្រះអង្គកាមេរ៉ាម៉ងដែរហ្នឹងហើយកាមេរ៉ាម៉ងដែរហ្នឹងហើយហើយព្រះអង្គសុបិនឯងនិគុណព្រៀងខ្យល់មិនទៅឆាននៅវត្តពុទ្ធកោសាចារណាជាងសរុបថ្ងៃនេះប្រសងមានចំនួន14អង្គណាតាមស្ទេតិហ្នឹងគឺប្រសងមាន14អង្គហើយតែជាក្នុងគណៈសុំត្រេកអរជាអ្នកដែលបរិជគុណទៅគ្រប់ព្រះអង្គហើយនឹងរត់ផ្សេងផ្សេងបាននិមន្តមកដល់ទស្សនកិច្ចនៅវត្តខេមរៈខាងស្រីនេះគណៈជាងខ្ញុំគណៈអត់មានអីវែងឆ្ងាយទេហើយនៅស្របឱកាសនេះផងដែរខ្ញុំគណៈក៏មានបច្ច័យបន្តិចបន្តួចសម្រាប់ប្រគេនដល់ពុទ្ធិកៈសមាគមប្រសងខ្មែរសារ៉ាត់អាមេរិកក្នុងការធ្វើដំណើរចាត់ចែងទូតសម្រាប់ការងាររបស់ពុទ្ធិកៈសមាគមប្រសងខ្មែរសារ៉ាត់អាមេរិកអញ្ចឹងខ្ញុំកណាក៏សូមរដ្ឋនីយវិគុណប្រធានប្រធានមកទទួលយកបច្ច័យចំនួន500ដុល្លារកណាក្រុមឧបត្ថម្ភចាក់សាំងធ្វើដំណើរទៅអ៊ីសូណាវ៉ាស៊ីនតោនស្ទេតទៀតកណាណាសូមថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅចំពោះព្រះគុណសេចក្ដីរតនាបច្ចតិកវត្តកម្រិតឡើងស្័យបាននិមន្តស្វាគមន៍ក៏ដូចជាទស្សនីយប្រសងគ្រប់ព្រះអង្គឲ្យលោកជាតាបានដឹងបានជ្រាបហើយបន្ទាប់មកគឺសេចក្ដីថ្លែងសំណេះសំណាលរបស់ព្រះប្រធានពុទ្ធិកាសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកព្រះដេចគុណមង្សាគណៈសូមអរធនីព្រះដេចគុណដើម្បីមានទីរដ្ឋឯកាសំណេះសំណាលជាមួយប្រសងក៏ដូចជាពុទ្ធបរិស័ទគណៈសម្រិទ្ធនីនិមន្តខ្ញុំប្រកាសសូមនមស្ការដល់គុណប្រតនត្រ័យសូមវន្ទនាកិច្ចដល់
ព្រះមហាធិរៈធិរៈគ្រប់ព្រះអង្គជាពិសេសសូមវន្ទនាកិច្ចដល់ព្រះគ្រូចៅតាការយើងរតនាប្រសង់វត្តខេមរៈរមសីចឹងណាណាហើយកាន់គ្រប់ព្រះអង្គដែលមានវត្តមានក្នុងឱកាសនេះហើយសូមចម្រើនពរឲ្យសុខសុខទុក្ខដល់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកក្នុងថ្ងៃនេះបានជួបជុំប្រសង់ហើយបានប្រគៀនឧបត្ថម្ភចង្ហាន់ដល់ប្រសង់ក្នុងថ្ងៃនេះដល់អឡារិទ្ធពរហើយខ្ញុំកាន់អនុភាពតំណាងដល់ពុទ្ធិកាសប្រសង់ដែលមានវត្តមានទាំងអស់អង្គនេះមានក្តីរំភើបរីករាយជ្រះថ្លាយ៉ាងក្រៃលែងចំពោះសន្តានចិត្តរបស់ព្រះយគុណម្ចាស់តេការប្រសង់គណៈកម្មការលោកអាចារ្យពុទ្ធបរិស័ទពរដែលមានសមានចិត្តដែលឧបត្ថម្ភឲ្យស្វាគមន៍ដល់យើងខ្ញុំកាលណានមកភៀបដល់កន្លែងសេនាសនៈផងហើយចង្ហាន់បិណ្ឌបាតក្នុងថ្ងៃនេះហើយជាពិសេសបាទឧបត្ថម្ភនៅបច្ច័យ4ដល់ដំណើរការនៃស្វាគមន៍ប្រសង់ខ្មែរហើយសូមជម្រាបដល់ញាតិញោមពុទ្ធបរិស័ទជាពិសេសប្រសង់ក្នុងវត្តនេះបាននិមន្តទៅប្រជុំនៅវត្តខ្មែរមូឌីស្តូស្តីអំពីពុទ្ធិកាស្វាគមន៍ប្រសង់ខ្មែរសហរដ្ឋអាមេរិកដែលទើបតែបង្កើតឡើងរយៈកាលខ្លីទេបើទើបតែកើតឡើងតែជាកន្លះឆ្នាំប៉ុណ្ណឹងទេបន្តយូរទេហើយមិនបានជាមានពុទ្ធិកាស្មារតីប្រសង់ខ្មែរដោយវត្តអារាមជាច្រើននៅក្នុងសហរដ្ឋអាមេរិកដែលមានរហូតដល់135វត្តហើយមានប្រសង់ខ្មែរជាច្រើននៅក្នុងសហរដ្ឋអាមេរិកហ្នឹងគឺជាង400អង្គបើដូច្នេះប្រសង់ខ្មែរតាមប្រសង់ខ្មែរក្រមប្រសង់កណ្ដាលហើយនៅប្រសង់ខ្មែរលើតំបន់ហ្នឹងជា400អង្គដូច្នេះហើយរចនាសម្ព័ន្ធនៃវត្តនីមួយៗមានគណៈកម្មការអាចារ្យប្រចាំតិការពុទ្ធបរិស័ទដែលមានការជួយគ្រប់គ្រងរក្សាពុទ្ធសាសនាកសាងវត្តអារាម7នេះជាតិនិងពុទ្ធសាសនាយើងនៅទាំងអស់គ្នាតើដូច្នេះហើយពុទ្ធសាសនាធិរវេទបើនិយាយពីពុទ្ធសាសនាធិរវេទនោះគឺមានដូចគ្នាទាំងអស់ណាពុទ្ធសាសនានៅប្រទេសកម្ពុជាបច្ចុប្បន្នពុទ្ធសាសនាធិរវេទនៅកម្ពុជាក្រមគឺពុទ្ធសាសនាដូចគ្នាសូត្របាលីប្រែខ្មែរដូចគ្នាអត់មានសូត្រទៅភាសាដទៃទេហើយទំនៀមទម្លាប់ប្រពៃណីវប្បធម៌ឲ្យធ្វើដូចគ្នាទាំងអស់បុណ្យចូលឆ្នាំកាន់បុណ្យប្រជុំកឋិនបុណ្យផ្កាប្រាក់ណាសមុទ្ធិឯក្នុងវត្តរចនាបថប្រវហៀកុសលាក្លងទ្វារអីគឺមានរចនាបថជាខ្មែរដូចគ្នាទាំងអស់អត់មានប្លែកទេញាតិញោមពុទ្ធបរិស័ទអាចទៅមើលឃើញហើយខ្ញុំកាន់អនុភាពហ្នឹងក៏មានស្រុកកំណើតណាស្រុកកំពង់ស្ពានជាមួយគុណម្ចាស់ចៅតាការយើងរតនាគុណតាំងយំគុណប្រជាគ្រឿងណានៅស្រុកនៅជាមួយគ្នាឃុំសេងគ្នាខេត្តប្រតបាំងជាមួយគ្នាណាប៉ុន្តែខ្ញុំកាន់អនុភាពបាននិមន្តមកគុំនៅសហរដ្ឋអាមេរិកហ្នឹងបាន22ឆ្នាំហើយណា22ឆ្នាំប៉ុន្តែមុននឹងមកសហរដ្ឋអាមេរិកហ្នឹងបានគុំនៅប្រទេសកម្ពុជារយៈកាល10ឆ្នាំដែលមាននៅខេត្តកំពង់ចាមផងក្រុងភ្នំពេញផងដូច្នេះហើយពុទ្ធិកាស្មារតីប្រសង់យើងនឹងធ្វើបង្កើតឡើងដើម្បីសាមគ្គីភាពណាសាមគ្គីភាពបានន័យថាយើងមានការសាមគ្គីណាប្រសង់ខ្មែរយើងទាំងអស់នៅក្នុងសហរដ្ឋអាមេរិកនេះឲ្យមានសាមគ្គីភាពគ្នាតំណាក់តំណងគ្នារាប់អានគ្នាជាភេតរភាពណាភេតរភាពគឺជាបងប្អូនណាប្រសង់ខ្មែរយើងទាំងអស់ជាបងប្អូនគ្នា
ណាពុទ្ធបរិស័ទយើងខ្មែរយើងអស់ក៏ជាបងប្អូនគ្នាដែរយើងមានការតំណាក់តំណងរាប់អានគ្នាហើយពង្រឹងណាព្រះពុទ្ធសាសនាណាឲ្យមានភាពរុងរឿងជាកាលតរអនាគតកាលផងពង្រឹងប្រសង់យើងឲ្យមានស្មារតីមនសិការមនសិការជាតិមនសិការក្នុងពុទ្ធសាសនាដូច្នេះកាលណាប្រសង់យើងរឿងប៉ឹងណាមានស្មារតីក្នុងពុទ្ធសាសនាហើយនឹងផ្សព្វផ្សាយពុទ្ធសាសនាទៅប្រសង់នឹងគឺជាបង្គោលណាជាពុញ្ញខេតជាស្រីបុណ្យនៃពុទ្ធបរិស័ទទាំងឡាយដូច្នេះប្រសង់នឹងគឺជាអ្នករក្សាចំហផ្សាយពុទ្ធសាសនាដល់ពុទ្ធបរិស័ទញាតិញោមកូនចៅចំណោមក្រោយទៀតចឹងណាដូច្នេះហើយមានការរួមរងគ្នាដូច្នេះមិនប្រកាន់មិនប្រកាន់ជាតិសាសន៍ពណ៌សម្បល់យ៉ាងណាយ៉ាងណាទេណាដូច្នេះបានជាគោលការណ៍នៃពុទ្ធិកាសមាគមប្រសង់យើងបានផ្សព្វផ្សាយណាបំរួមរួមគ្នាក្នុងពេលស្កាកម្មណាជួយគ្នាទៅវិញទៅមកណាផ្សព្វផ្សាយនៅពុទ្ធសាសនាសិលសមាធិបញ្ញាដល់ពុទ្ធបរិស័ទដើម្បីឲ្យដឹងខុសត្រូវយល់យ៉ាងណាយ៉ាងណាក្នុងពុទ្ធសាសនាហើយយើងមានការសម្របសម្រួលឬក៏ឧបត្ថម្ភណាយ៉ាងណាយ៉ាងណាដូចនេះដូចជាគោលដៅពុទ្ធិកាសមាគមប្រសង់ថ្មីយើងក្នុងការឯកភាពគ្នាណាសាមគ្គីនេះគឺថាដែលគោលសំខាន់បំផុតយើងនៅបានឯកភាពទៅលើពិធីបុណ្យរួមគ្នាណាពិធីបុណ្យរួមគ្នាណាណាហើយនឹងស្ដាប់ទៅប្រទេសយោបល់ទៀតណាស្ដាប់ប្រទេសយោបល់ប្រសង់នានាវត្តតើលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចមានប្រទេសចង់បានម៉េចពុទ្ធបរិស័ទនឹងមានចង់យ៉ាងម៉េចនឹងណាក្រុមគណៈកម្មការនៃពុទ្ធិកាសមាគមយើងយកទៅការពិភាក្សាដើម្បីចងក្រងទៅជាលក្ខណិកៈមួយដើម្បីដំណើរការឲ្យសមស្របបាទហើយការឯកភាពដែលយើងលើកឡើងនឹងប្រសំខ្មែរយើងដែលជាសមាជិកស្ថាបនិកនឹងរៀបចំធ្វើពិធីបុណ្យរួមគ្នាមួយដើម្បីលើកតម្កើងពុទ្ធសាសនាណាលើកតម្កើងពុទ្ធសាសនាយ៉ាងម៉េចដើម្បីលើកតម្កើងព្រះពុទ្ធដែលជាម្ចាស់ណាថ្ងៃបុណ្យវិសាខបូជាណាបុណ្យវិសាខបូជាសំខាន់ណាស់ក្នុងពុទ្ធសាសនាយើងណាមានបុណ្យវិសាខបូជាបុណ្យមាឃបូជាបុណ្យអសញ្ញបូជាអសង្ឃបូជាជាដើមប៉ុន្តែដែលល្បីបំផុតណាគឺបុណ្យវិសាខបូជានិងមាឃបូជាអញ្ចឹងដូច្នេះហើយបានជាប្រសង់យើងណាមានមធ្យោបាយមានកុសលបាយយ៉ាងដូចម្ដេចដើម្បីរៀបចំបុណ្យវិសាខបូជានឹងរួមគ្នាទាំងអស់នៅក្នុងសហរដ្ឋអាមេរិកញាតិញោមធ្វើបានណាមានន័យថាបុណ្យវិសាខបូជានឹងមិនមែនហាមឃាត់វត្តណាមួយមិនធ្វើទេបានតែក្នុងពេញបរមីខែវិសាខហ្នឹងពុទ្ធបរិស័ទជើងវត្តប្រសង់ជើងវត្តទី1ទី1គឺប្ររពធ្វើវិសាខបូជារៀងរៀងវត្តណាវត្តខេមរៈរាំសេយើងធ្វើទៅណាវត្តពុទ្ធកោសាចារ្យក៏ធ្វើវត្តខេមរៈរាំសេណាក៏ធ្វើអញ្ចឹងណាខេមរៈរាមវត្តគុណសែនជីតាណាហើយបន្តពីមួយសប្តាហ៍ទៅរៀបចំធ្វើពិធីបុណ្យវិសាខបូជាសូត្របត្រៃវិដករួមគ្នាណាបានន័យថាវិសាខបូជាពុទ្ធបរិស័ទប្រសង់យើងក្នុងសហរដ្ឋអាមេរិកបន្តបានធ្វើសូត្របត្រៃវិដកក៏បន្តបានធ្វើទៀតអញ្ចឹងយើងធ្វើពិធីបុណ្យនឹងមាន3ផ្នែកណាប្រជុំមហាសន្និបាតប្រសង់សហរដ្ឋអាមេរិកផងធ្វើវិសាខបូជាហើយសូត្របត្រៃវិដកទៀតណាហើយឆ្នាំទី1នេះគណៈកម្មការសង់យើងគឺអនុម័តយកវត្តមូនីស្តារាមគឺជាឆ្នាំទី1នៅឆ្នាំទី1គឺធ្វើនៅថ្ងៃទី24 25 26ខែឧសភាខែ5ខាងមុខនេះឆ្នាំ2019
នៅអាស្រ័យដូចនេះក្នុងនាមគណៈកម្មការប្រសងសមាគមប្រសងនឹងសូមធ្វើគារវកិច្ចអរិទ្ធនានិមន្តប្រសងគ្រប់អង្គនៅក្នុងតំបន់សេនូសេទាំងនោះនិយាយរួមមកណានៅខេមវត្តខេមរារាំងសៃវត្តខេមរារាមវត្តពុទ្ធគុលសាចាវត្តឯទៀននៅក្នុងតំបន់នេះហើយប្រសងនៅក្នុងសារ៉ាត់អាមេរិកទាំងមូលនឹងហើយជាពិសេសក៏សូមតំណាងនៅគណៈកម្មការសង្ឃសូមអញ្ជើញបាទសូមអញ្ជើញញាតិយងគណៈកម្មការពុទ្ធមហាសន្ឃណាដែលមានសទ្ធាច្រើនខ្លះសូមអញ្ជើញទៅចូលរួមវិធីបុណ្យនឹងផងហើយទៅមើលរដ្ឋមនីសតាម្ដងផងអញ្ចឹងណាណាដើម្បីចូលរួមអបអរសាទរបង្ហាញនៅភក្តីភាពនៃពុទ្ធសាសនិកដែលមានសេចក្តីជ្រះថ្លាគោរពរាប់អានដល់ព្រះពុទ្ធដែលជាម្ចាស់នៃយើងដែលព្រះអង្គទ្រង់ប្រសូតព្រះអង្គបានដឹងនិងព្រះអង្គព្រះនិព្វាននៅពេញបរមីខែពិសាខក៏អញ្ចឹងណាដែលជាកិច្ចមួយដ៏សំខាន់មួយណាហើយនៅឆ្នាំ2020-2021នៅយើងធ្វើរួមគ្នាយើងទៀតទៅរត់ផ្សេងៗមានរត់ Maryland ឥឡូវនេះគឺតែឆ្នាំ2020នាំប្រសងពុទ្ធបរិស័ទយើងទៅមើលកាពីតុលនៃរដ្ឋធានីសហរដ្ឋអាមេរិកម្ដងគឺវត្តពុទ្ធការាមរដ្ឋ Maryland គឺវត្តព្រះអង្គពុទ្ធពឿនណាណាណាអាចធ្វើឆ្នាំ2020ចាំមើលវិភាសាគ្នាទៀតណាតើគណៈកម្មការវត្តនោះទីនោះក៏មានលទ្ធភាពលោកយល់ព្រមយ៉ាងម៉េចដែរសេចក្ដីបាន 90% ហើយលោកទទួល 90% ដូច្នេះយើងញោមពុទ្ធបរិស័ទប្រសងយើងអាចចូលរួមវិសាពូជានិងសួរប្រត្រៃវិដ័កដូច្នេះហើយជាក្លេអាត្មាភាពក្រានទៅបញ្ជាក់ថាពុទ្ធិកាសមាគមប្រសងយើងមានការរួបរួមសាមគ្គីគ្នាទាំងអស់ទាំងប្រសងខ្មែរក្រមខ្មែរកណ្ដាលខ្មែរលើទាំងអស់យើងសាមគ្គីគ្នាស្រឡាញ់គ្នារាប់អានគ្នាទុកចិត្តគ្នាក៏មានការប្រកាន់ខ្មែរលើខ្មែរក្រមអីទាំងអស់អញ្ចឹងណាយើងព្រមឯកណាយើងបំផុសអញ្ចឹងនៅបំផុសសន្តានចិត្តណារាប់អានគ្នាកុំឲ្យមានការប្រកាន់គ្នាកុំឲ្យមានការយុញញងដាក់គ្នាកុំឲ្យមានការលៀបពណ៌ដាក់គ្នាអីអញ្ចឹងណាយើងសិតទៅជាឈាមជាប់ពូជចម្បោតាំងពីបុរាណកាលនៅនៅអាណាចក្រនៃពរិជាណាចក្រកម្ពុជាតែមួយហ្នឹងណាប៉ុន្តែប្រទេសយើងក៏ឃ្លាតចាកគ្នាបែកពីគ្នាទៅដូច្នេះយើងនៅពណ៌សម្បល់នៅឈាមនៅសាច់នៅសម្បល់អីអញ្ចឹងជាខ្មែរទាំងអស់គ្នាណាដូច្នេះហើយអត់មានត្រូវការប្រកាន់គ្នាទៅសិតតែជាមនុស្សជាតិណាមនុស្សជាតិទាំងអស់ដូច្នេះហើយអាត្មាភាពខ្ញុំកាលណាមានស្ដីទៅអររីករាយច្រើនខ្លាំងណាស់ដោយបានឃើញនៅទីនេះណារដ្ឋកាលីហ្វ័រញ៉ាដែលបាននិមន្តមកផ្សព្វផ្សាយប្រជុំនៅទីក្រុងឡង់បេវត្តវីឡូកន្លងហើយហើយនៅវត្តខ្មែរមូរីស្តូនេះទៅគឺប្រសងចូលរួមប្រមាណជាជិត100អង្គដែរនៅក្នុងជាង100អង្គហ្នឹងគឺបានចូលរួម80អង្គពីកន្លែងនេះហើយបើវិញតម្លៃទៅបានចូលរួមប្រជុំប្រមាណជិតថាប្រហែលជា 85% មកដល់ដល់ 90% ចឹងណានៅប្រមាណតែ 10% 15% តែប៉ុណ្ណោះដែលមិនតាន់បានចូលរួមប្រជុំដោយលោកមានកិច្ចពលពួករវល់ការងារមុនទៀតអង្វត្តនីមួយនីមួយប៉ុន្តែយើងនឹងសង្ឃឹមថាការផ្សព្វផ្សាយជាអំពើល្អជាកុសលនេះនៅប្រសងក្តីពុទ្ធបរិស័ទក្តីនឹងបានជួយជ្រាបនិងចូលរួមឧបត្ថម្ភគាំទ្រដល់ពុទ្ធិកាសមាគមប្រសងយើងដើម្បីដំណើរការរៀបចំហើយសូមកោតសរសើរណាវត្តខេមរៈរាំងសៃដែលជាប្រសងបានធ្វើកិច្ចការផ្សព្វផ្សាយមានវត្តជុំមានទូរទស្សន៍តាមអនឡាញដែលបានផ្សព្វផ្សាយព្រឹត្តិការណ៍
កម្ពុជាក្រមផងធ្វើពិការពន្ធានក្នុងវត្តអារាមនេះផងហើយបានរួមចំណែកបោះប្រតិទិនចែកញាតិញោមពុទ្ធបរិស័ទសិភោក្បួនខ្នាតនៅជាកន្លែងមួយដែលបានផ្សព្វផ្សាយនៅវប្បធម៌អរិយធម៌ជាច្រើនដល់ញាតិញោមពុទ្ធបរិស័ទនៅហើយតាមប្រធានតិការរបស់គុណចាស់នៅលោកមានប្រកាសដែរណាស្វាគមន៍ញាតិញោមពុទ្ធបរិស័ទទាំងអស់នៅពុទ្ធបរិស័ទមកពីទីណាក៏ដោយណាដែលលោកអត់មានការប្រកាសណាស់ល្អណាស់ដែលដូច្នេះយើងខ្លាចក្រោយនេះយើងបើធ្វើមិនតែចលនាប្រសងខ្មែរយើងសារ៉ាត់អាមេរិកហ្នឹងឲ្យមានសន្តានចិត្តបើកទូលំទូលាយណាអញ្ចឹងខ្ញុំណាបើកទូលំទូលាយមិនប្រកាន់មិនមានអាស្មិសមានណាអីទេគឺថាក្នុងនាមជាយើងជាពុទ្ធសាសនិកទាំងអស់គ្នាប្រសងលោកអបអរសាទរស្វាគមន៍ញាតិញោមពុទ្ធបរិស័ទពីគ្រប់មជ្ឈដ្ឋានហើយពុទ្ធបរិស័ទក៏មានការស្វាគមន៍ប្រសងពីគ្រប់មជ្ឈដ្ឋានអញ្ចឹងដែរព្រោះប្រសងដែលរស់នៅបានក៏ឆ្នាំបាយប្រសងគឺឆ្នាំបាយនៃពុទ្ធបរិស័ទតែកណ្ដាលអត់ប្រសពឧបធម្មគំត្រប្រសងក៏អត់ដែរអញ្ចឹងណាដូច្នេះហើយបានជាព្រះដំណញ្ញភាពព្រះអង្គអោយវាទួលនីតិរបស់ប្រសងរក្សាសទ្ធានៃពុទ្ធបរិស័ទដែលមានសទ្ធាជឿពុទ្ធសាសនាហើយណាសទ្ធាជ្រះថ្លាពុទ្ធបរិស័ទហើយខំប្រឹងរក្សាសទ្ធានៃពុទ្ធបរិស័ទទាំងឡាយនោះពុទ្ធបរិស័ទណាដែលបន្តមានសទ្ធាណាអបរំណែនាំបើដល់ចិត្តញោមពុទ្ធបរិស័ទទាំងឡាយនោះឲ្យមានសទ្ធាជ្រះថ្លាឡើងបាទក៏ប៉ុន្តែពុទ្ធសាសនាអត់មានបង្ខិតបង្ខំទេណាពុទ្ធសាសនាគឺមានការផ្សព្វផ្សាយណែនាំអប់រំអំពីកម្មផលណាអំពីសិលសមាធិអំពីទានសិលភាវនាអញ្ចឹងទៅសាច់លើបរិស័ទជនជាតិទាំងឡាយដែលមានបញ្ញាពិចារណាឃើញនៅហេតុនៅផលឃើញនៅកម្មផលឃើញនៅលក្ខណៈដ៏ពិសេសក្នុងសារនៃពុទ្ធសាសនាគោរពប្រតិបត្តិធ្វើទៅរំលែងបានបុណ្យបានអានិសង្ឃហើយពុទ្ធសាសនាជាសច្ចធម៌ណាជាសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈទាំង4ណាហើយវត្តនេះស្រាប់ណាក៏បានដាក់បាវចនៈថាសច្ចៈខន្តីកតញ្ញូញោមមើលដល់ខាងអញ្ចឹងណាសច្ចៈគឺធៀងត្រង់ណាធ្វើអ្វីក៏ដោយដោយកាយដោយវាចាដោយចិត្តធៀងត្រង់ណាដោយធៀងត្រង់ហើយមានសច្ចៈជាច្រើនទៀតមានបរមត្ថសច្ចៈឬសច្ចៈជាដើមហើយជាពិសេសខន្តីថាសង្ឃញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងមានសេចក្តីអំណត់ណែអត់ខនដើម្បីកាត់ផ្ដាច់ធ្វើបុណ្យកុសលធ្វើទានធ្វើសិលភាវនាដើម្បីលះនៅលោកៈទោសៈមោហៈហ្នឹងគឺខន្តីណែសេចក្តីអត់ខនមួយដ៏ធំហើយកតញ្ញូគឺថាទាំងញាតិញោមពុទ្ធបរិស័ទបីប្រសង់មានការគោរពដឹងគុណណែដល់មាតាបិតាចាស់ព្រឹទ្ធាចារ្យអ្នកដែលមានឧបការៈគុណនេះជាគោលការណ៍មួយដែរខន្តីកតញ្ញូចំណែកខាងពុទ្ធិកាសមាគមយើងក៏អញ្ចឹងដែរតែអនុវត្តទៅតាមធម៌នៃព្រះធម្មវិភាកមានសច្ចៈខន្តីកតញ្ញូមានមេត្តាករុណាមុទិតាឧបេក្ខាធម៌ជាដើមដែលជាគំរូជាមាគ៌ាមួយដែលយើងធ្វើដំណើរទៅឲ្យមានភាពល្អប្រសើរហើយឲ្យមានភាពលំនឹងហើយជាចប់បញ្ជូនតាំងនៅទៅមុខទៅមុខទៀតកុំឲ្យមានការបាត់ប្រលត់រលាយទៅណាជាធារណិកាសង្ខេបធម្មកថារបស់ខ្ញុំកាលណាសង្ខេបដោយមានការចាប់អរំត្រេកអររីករាយដល់ការរីកចម្រើនរបស់វត្តខេមរៈរង្សីនេះយ៉ាងច្រើនកែលែងជាលើកដំបូងអាត្មាភាពមានបំណងចង់មកទស្សនកិច្ចមកវត្តនេះជាច្រើនឆ្នាំហើយប៉ុន្តែមកអត់ដល់មកអត់ដល់ឆ្នាំ2019នេះជាសំណាងមួយដែលពុទ្ធិកាសមាគមសង្ឃយើងបានកើតទៅបាននិមន្តមក
ណាបើគិតក្នុងមួយសប្តាហ៍នេះយើងខ្ញុំកាលណានាភៀតបាននិមន្តចូលបានប្រហែលជា20វត្តដែរណាជា20វត្តនៅរដ្ឋកាលីហ្វ័រញ៉ានេះណាណាបានឃើញនៅទីកន្លែងសេនាសនៈប្រសងរំនៅយ៉ាងម៉េចយ៉ាងម៉េចណាហើយខ្ញុំកាលណាទាំងឡាយអស់អស់នោះវាបំណងនិមន្តគ្រប់វត្តទៀតដល់និមន្តគ្រប់វត្តទៅបានឃើញខ្ញុំណាណាមិនខកណាដូចជាជីវភាពរបស់គុតបោសាទចឹងណាមានជីវភាពពោះទៅមានជីវភាពបណ្ដាលទៅមានជីវភាពធៀបចឹងទៅហើយដល់វត្តនៅក្នុងកាលីហ្វ័រញ៉ាវត្តចឹងចឹងក៏មានចឹងដែរមានលក្ខណៈណាប្រសងទៅក៏ដាក់កន្លែងខ្លះទៅរងរឿងកន្លែងខ្លះសពោសบายទៅកន្លែងខ្លះលោកណាស្ងាត់អីចឹងអនុជធម្មយកណាដល់ដល់ជួបទៅឃើញដែរដូច្នេះយើងធ្វើមិនឲ្យមានការតំណាក់តំណងគ្នាជួយសម្រួលគ្នាជួនកាលវត្តណាខ្សត់វត្តដែលសពោសบายនេះជួយផងណាដោយលោកគ្រូរតនាថាជួនកាលលោកខ្លត់វត្តខ្លះទៅស្ងាត់ស្ងាត់ចឹងលោកនិមន្តមកមានបុណ្យមានទានអីណាតែមិនលោកមកចូលរួមចឹងទៅជួនកាលមានសង្ឃជនពីពុទ្ធបរិស័ទទៅក៏ជួយវត្តអង្គដែលលោកខ្សត់ខ្សត់ហ្នឹងមកចូលរួមផងដែរលោកបានលោកមានសេចក្តីថាសบายរីករាយចង់បួសណែតកណាក្នុងពុទ្ធសាសនាប្រសងតកណាខ្វះនៅសបាយគឺថាជួនកាលពួកមិនបានដែរណានៅសបាយ4យ៉ាងគឺបណ្ឌបាតសបាយខ្វះចង្ហាន់ណែមិនសូវសម្បូរសបាយចង្ហាន់សេនាសនៈសបាយសេនាសនៈនឹងវាខ្វះខាតបុគ្គលសបាយខ្លួនឯងនឹងគឺវាថាមិនសូវសបាយ stress ច្រើនដល់ណាធម្មសបាយគឺថាខ្វះផងណែរៀនសូត្រឯកដើមដូច្នេះសូមឲ្យលោកគ្រូត្រឹមយងហេតុអញ្ចឹងពេលម្សិលមិញមានគុណចាស់សង្ឃារាមហ្នឹងលោកសំណុកពលចង់រៀនចង់ដឹងចង់យល់ដូច្នេះសូមឲ្យតែជួយលោកផងដោយវិធីណាមួយណាវិធីមួយតាមទូរស័ព្ទបរៀនតាមទូរស័ព្ទប្តីរៀនតាមអនឡាញប្តីឬក៏និមន្តលោកនេះមកថ្ងៃពីរទៅថ្ងៃប្តីណាបង្ហាត់បង្រៀនបញ្ចូលលោកអញ្ចឹងទៅវិជ្ជាការមួយជួយរួមចូលរួមសកម្មភាពនៅក្នុងសមាគមរបស់ព្រះសង្ឃខ្មែរយើងក្នុងសារអត្តម្រេកដោយចំណាត់មកភាពមានធរណីការនេះមានតែបញ្ចប់តែប៉ុណ្ណេះហើយក៏សូមទីបញ្ចប់ដោយបញ្ញាភាពនៃគុណបុណ្យបរតនត្រ័យញាតិញោមពុទ្ធបរិស័ទប្រសងដូចជាគុណគ្រប់ព្រះអង្គសូមប្រគៀនពរដល់ប្រកាន់ណាគ្រប់ព្រះអង្គជាពិសេសប្រសងប្រចាំនៃការវត្តខេមរៈរាំងសីញាតិញោមពុទ្ធបរិស័ទគណៈកម្មការលោកអាចារ្យទាំងអស់សូមឲ្យបានជួបតែពុទ្ធពរគុណការគឺអាយុវណ្ណៈសុខៈពលៈសេចក្តីចម្រុងចម្រើនគ្រប់ពេលវេលាតាមសេចក្តីប្រាថ្នាប្រសូមប្រគេនពរនិងចម្រើនពរក្រសូមថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះការចំណាប់អារម្មណ៍និងការថ្លែងអំពីទិដ្ឋតាមនៃពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកឆ្លៀតនៅក្នុងឱកាសនេះដែរខ្ញុំបករណាអាត្មាភាពសូមជម្រាបជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទថាសប្តាហ៍នេះសហព័ន្ធខ្មែរកម្ពុជាក្រមដែលជាអង្គការតស៊ូលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនៅលើទឹកដីកម្ពុជាក្រមនោះគឺនឹងរៀបចំធ្វើសន្និសីទអន្តរជាតិមួយខួប70ឆ្នាំថ្ងៃបាត់បង់ទឹកដីកម្ពុជាក្រមនៅទីក្រុងឡាអេប្រទេសហ៊ូឡង់គឺនៅថ្ងៃទី1ខែ6ឆ្នាំ2019នេះជាខួប70ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រមដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងរៀបចំធ្វើសន្និសីទនៅតុលាការ